ាក់ទៅតាមតម្រូវការរបស់អ្នកសន្សំសំចៃឬទៅច្រើនជាមួយបច្ចេកវិទ្យា LG Inverter ពេលនេះស្ថិតនៅក្នុងត្រកូល LG ទាំងមូល